នៅសុកសុកឃើញកង្កែបលៀនកសាគូតហើយបងប្អូនមួយចំនួនធំដែលធ្លាប់ចិញ្ចឹមមិនអីទេតែបងប្អូនថ្មីថ្មោងគិតថាអូកង្កែបនេះមានបញ្ហាហើយកើតមហារីកមហាអីហើយនាំគ្នាខ្លាចនាំគ្នាខ្លាចមិនហ៊ានហូបនាំគ្នាខ្លាចបារម្ភខ្លាំងបើបងប្អូនមានកង្វល់មានបារម្ភសូមតាមដាន YouTube របស់ខ្ញុំរហូតដល់ចប់ខ្ញុំមានការបកស្រាយជូនបងប្អូនដើម្បីឲ្យបានយល់ច្បាស់ថាជំងឺកសាគូតកើតឡើងដោយសារអីព្យាបាលការពារយ៉ាងម៉េចបាទសូមអរគុណអរុនសួស្តីបងប្អូនថ្ងៃនេះបានជួបទៀតហើយសម្រាប់អ្នកចិញ្ចឹមកង្កែបថ្មីថ្មោងប្រហែលជាបានឃើញហើយមានជំងឺលៀនកសាគូតបាទយើង topic យើងថ្ងៃនេះគឺខ្លីៗងាយងាយដើម្បីបកស្រាយថាតើជំងឺលៀនកសាគូតដោយសារអីបងប្អូនចង់តាមដានឲ្យបានច្បាស់សូមមើល YouTube របស់ខ្ញុំតាំងពីដើមរហូតដល់ចប់ដល់ចង់បញ្ចប់ខ្ញុំនឹងបកស្រាយពីរបៀបបង្ការការពារនិងព្យាបាលជារបៀបបឋមផងដែរចំពោះជំងឺលៀនកសាគូតរបស់កង្កែបបាទបើសិនជាបងប្អូនថ្មីសម្រាប់ Channel របស់ខ្ញុំសូមចុច Subscribe ហើយបងប្អូនអាចបើកសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗដែលខ្ញុំផុសតាក់ទងជាមួយនឹងកង្កែបការចិញ្ចឹមកង្កែបដើម្បីទទួលបានលទ្ធផលខ្ពស់ដោយបងប្អូនឃើញបែបនេះខ្ញុំផុសជារៀងរាល់សប្ដាហ៍ម្ដងឬក៏ពីរដងអញ្ចឹងបងប្អូននឹងទទួលបានដំណឹងមុនគេងាយៗហើយបាទនឹងជាចំណេះដឹងបន្ថែមសម្រាប់បងប្អូនយកទៅប្រើប្រាស់ជាពិសេសគឺបងប្អូនដែលទើបចាប់ផ្ដើមរបរចិញ្ចឹមកង្កែបអូខេអញ្ចឹងកុំឲ្យខាតពេលយូរបងប្អូនបានឃើញហើយនេះជាកង្កែបមួយក្នុងចំណោមកង្កែបជាច្រើនរយក្បាលដែលលៀនកសាគូតអញ្ចឹងបញ្ហាលៀនកសាគូតបងប្អូនត្រូវវិភាគថាដោយសារមូលហេតុអីលៀនកសាគូតជាធម្មតាគឺដោយសារបញ្ហានៃការឲ្យចំណីបាទគឺការឲ្យចំណីហើយនឹងជាបញ្ហាដោយសារតែទឹកបាទនេះខ្ញុំទឹកនឹងបដូរទឹកហើយទេហើយពីមុនគឺទឹកកខ្វក់ហើយការឲ្យចំណីហ្នឹងគឺយើងឲ្យចំណីមិនបានត្រឹមត្រូវគឺបានន័យថាយើងឲ្យពេលទឹកកខ្វក់ក៏យើងឲ្យចំណីបន្ថែមអញ្ចឹងទៅគោវាធ្វើឲ្យកង្កែបហ្នឹងគឺវាឈឺពោះហើយក៏វាលៀនកសាគូតចេញមកបាទអញ្ចឹងដើម្បីជៀសវាងបងប្អូនត្រូវដឹងថាបើសិនជាអាហ្នឹងវាជាបញ្ហាចោតនៃការលៀនកសាគូតអញ្ចឹងបងប្អូនត្រូវបដូរទឹកជាមុនហើយទុករយៈពេលប្រហែលជាកន្លះម៉ោងដើម្បីឲ្យកង្កែបមានភាពស្រស់ស្រាយហើយចាំឲ្យចំណីបាទនឹងគឺជាចំណុចការពារហើយចំណុចដែលព្យាបាលបងប្អូនអាចចាប់ផ្ដើមមកអត់ចំណីកង្កែបចំនួន1ថ្ងៃជាកតាបធម្មបើសិនជាមួយថ្ងៃមិនបាត់ទេប្រហែលជាអាចទុក2ថ្ងៃហើយបើសិនជា2ថ្ងៃនៅតែមានបញ្ហាទៀតកសាគូតចេះតលៀនធំឡើងអញ្ចឹងយើងមានតែអាចប្រើថ្នាំសង្កូវគឺយើងអាចប្រើថ្នាំដាក់ក្នុងទឹកដើម្បីឲ្យទឹកវាមានគុណភាពល្អហើយជាមួយមួយថ្ងៃពីរថ្ងៃទៀតតើវាបាត់អត់បាទនឹងគឺមានតែប៉ុណ្្នឹងទេក្នុងការព្យាបាលតែពុំមានការព្យាបាលណាមួយដែលបញ្ជាក់ថាជំងឺលៀនកសាគូតនេះនឹងអាចជាបាន 100% ទេបាទគឺដោយសារតែបើសិនជាលៀនកសាគូតតូចបែបនេះគឺអាចជាទៅវិញបានច្រើនតាមវិធីដែលខ្ញុំបានជម្រាបជូនអំបញ្ញមិញនេះប៉ុន្តែបើសិនជាលៀនកសាគូតធំជាងនេះធំច្រើនអញ្ចឹងបងប្អូនប្រហែលជាមានភាពលំបាកនៅក្នុងការព្យាបាលហើយជំងឺលៀនកសាគូតនេះតាមកម្រិតវាមិនមានអ្វីដែលជារឿងធំដុំបងប្អូនខ្លះអត់ហ៊ានហូបកង្កែបលៀនកសាគូតបងប្អូនខ្លះគិតថាអូកង្កែបនេះមានបញ្ហាហើយកាត់អសន្តរោកាត់តេញ្ញាកាត់អីបាទសម្រាប់កង្កែបចិញ្ចឹមគឺកម្រនឹងមានបញ្ហាតេញ្ញាណាស់ពីព្រោះដោយសារចំណីសម្រាប់នឹងគឺត្រូវបានផលិតឡើងចេញពីធម្មជាតិមួយចំនួនធំបូកសំជាមួយនឹងបច្ចេកវិទ្យាទំនើបដែលបានចេញជាចំណីគឺมันមានបញ្ហាតទៅជាមួយតញ្ញាតេញ្ញាទេបាទអញ្ចឹងបងប្អូនអាចធ្វើតាមរបៀបខ្លីៗដូចខ្ញុំជម្រាបខាងលើសម្រាប់ជំងឺលៀនកសាគូតហ្នឹងគឺទី1បងប្អូនអាចព្យាយាមបដូរកាលវិភាគនៃការបដូរទឹកគឺបានន័យថាពីមុនបងប្អូនធ្លាប់តែឲ្យចំណីហើយបដូរទឹកឥឡូវបដូរទឹកកន្លះម៉ោងសិនចាំឲ្យចំណីបន្ទាប់ពីឲ្យចំណីហើយបើសិនជាកសាគូតនឹងមិនលឹបទៅវិញទេបងប្អូនអាចមកអត់ចំណីមួយថ្ងៃពីរថ្ងៃឬ3ថ្ងៃបើសិនជាមិនបានទេអញ្ចឹងបងប្អូនអាចប្រើថ្នាំជំនួយទឹកបាទឬក៏អាចប្រើថ្នាំបំបត្តិការហើមពោះដើម្បីលាយជាមួយចំណីហើយបាយឲ្យកង្កែបស៊ីបាទវីដេអូនេះខ្លីតែប៉ុណ្្នឹងហើយបើសិនជាបងប្អូនមានចម្ងល់បន្ថែមហើយកំពុងតែជួបបញ្ហាជាមួយនឹង
ណាកង្កែបដែលមានលៀនភាសាគួតហ្នឹងបងប្អូនអាចតាក់ទងខមមិនខាងក្រោមហើយបើសិនជាបងប្អូនថ្មីសម្រាប់ channel របស់ខ្ញុំសូមកុំភ្លេចចុច subscribe button ហើយបន្ទាប់មកបើកសញ្ញាកណ្ដឹងដាក់ពាក្យថា all ដើម្បីទទួលបានចំណេះដឹងថ្មីជុំខ្ញុំតែងតែចែករំលែកតាក់ទងជាមួយការចិញ្ចឹមកង្កែបតាំងពីកូនតាំងពីមេតាំងពីការថែទាំតាមពីការព្យាបាលបាទសូមអរគុណសូមជម្រាបលាសូមបងប្អូនទាំងអស់គ្នាមានសុខភាពល្អហើយជួយគាំទ្រកសិកម្មខ្មែររបស់យើងជួយផ្ដល់ចំណេះដឹងរបស់យើងទៅវិញទៅមកដើម្បីឲ្យពួកយើងទទួលបានជោគជ័យដូចធ្លាប់តែល្បីថាវិស័យកសិកម្មជាវិស័យស្នូលនៃប្រទេសកម្ពុជាសូមអរគុណនិងសូមជម្រាបលាជូនពរបងប្អូនសុខភាពល្អទាំងអស់គ្នា